ចិនហើយបានមកនៅឡើងផ្នែកព្រឹត្តិការណ៍កម្ពុជានៅលើវេទិកានេះបាទសូមជ្រាបទៅដល់គ្នាបាទចាប់ផ្ដើមសូមសរីផ្លូវដល់អង្គទៅមុខទៅកាន់ចែកដីលើគឺជាមុនសិនបាទព្រោះចែកដីលើនេះជាទីសក្ការៈបូជាដែលមហាបរិស័ទទូទាំងខេត្តស្ទឹងត្រែងលោកមានសភាជាខ្លាហើយតែតែគោរពតាមខ្លែងគ្រប់គ្រប់គ្នាជាគុំបំបារមីមហាពុទ្ធបរោះដូចជាតាព្រឹទ្ធាចារ្យដែលថែរក្សានៅមហាចែកដីលើរបស់យើងដូច្នេះនៅវេលានេះព្រះវត្តមានរបស់ព្រះធម្មវិនិច្ឆ័យវាស័យនឹងចាំនេះបាននិមន្តដល់ខាងមុខនៃព្រះមហាចែកដីលើវត្តស្រះកែវវិវ័នជាបូជនីយដ្ឋានមហាពុទ្ធបរិស័ទទូទាំងខេត្តស្ទឹងត្រែងហើយសូមពុទ្ធបរិស័ទសាសនាព្រះធម្មមេត្តាជ្រះថ្លាអនុមោទនាI'm not.
ទេវតាមធុសាសិទ្ធិម្ចាស់ទឹកម្ចាស់ដី
ត្រៃម្ចាស់ទឹកម្ចាស់ដីអ្នកសច្ចាំបងប្អូនទៅរួមរួមប្រទេសវាកាសទេវាថាតែខែរសារគឺទាំងមូលគឺទាំង8បាទឯម្ចាស់ស្រុកគុនបងជីដូនជីតាមហាពុទ្ធព្រះរស់ថាខែរសារទឹកដីខែសិត្រៃគឺទេវតាខែរសារតាមគ្រូថាគ្រូព្រះស្បែងទេវតាជាសិរីបាទឯយុសាឯបងលោកទាវមន្ត្រីជាតិអរនិងនគរទេវតាថាខែរសារគុនទី0លោកងារទៅជ័យមកជាអធិបតីនឹងជាអ្នកទទួលយកនឹងបុណ្យកុសលពេញអរចំពោះសេចក្តីអរដែលឯងបងលោកទាវថាដល់កងការប្រតិយការគឺបានមានជាពុទ្ធបរិស័ទបានចូលរួមនៅវិធីសាស្ត្រធម្មទេសនារបស់ព្រះធម្មកណៈវេស័យមនុស្សចន្ទនីដែលមានព្រះវត្តមានទៀនធម្មទេសនាក្នុងកាលនេះសូមលោកទទួលយកបុណ្យកុសលនេះសូមបុណ្យកុសលទុចែកជូនទាំងអស់គ្នាសូមជ្រះថ្លាអនុមោទនាអនុមោទនាលោកណាដើម្បីចាប់ដើមសូមលោកតាស្ការដល់ស្ខែបន្តិចអ្នកមោតសង្ឃវេតោអរហន្តោសម្មាសម្ពុទ្ធាសញ្ញមោតសង្ឃវេតោសម្ពុទ្ធាសញ្ញមោតសង្ឃវេតោអរហន្តោសម្មាសម្ពុទ្ធាសញ្ញជីវៈមជ្ឈិមតណ្ណមាសណៃយំបញ្ញាពិសនទាំងពលាងាឡាថាតាសានុភាវេញអតន្តរាយោជុំសុមាសកាលោកថាគុនទាំងបៃពលលំត្រៃលោកាសុពនកកុសលលោកតាយញ្ញមណាពេញពោសមធារាអបញ្ញាពទាំងឡាយឲ្យជាចិញ្ចាឆាយព្រះមានដោយតំណាងអានុភាពបញ្ញាមាននមាសការត្រៃរតនាប្រសាទពោះសូមអានិសង្ឃនោះអានុភាពហានព្រមីអាកោ
ាំងដូសាច់ចាំងទាំងទាំងបំពោខាងនេះបំរេសាទៀងអាចេមកយ៉ាងរីអ្នកណាមួយនេះស្ដាប់ធម៌ទេសនារប